con sa chum nuon sai sapi ne ban deng chapai thvai sap luk ta pratecha chapai dong veng kong nai con sa robos luk ta pratecha ko sal voha kong nai chum nuon sai sapi ne ban thver pithi deng chapai thvai sap luk ta dal thver lang ka pi prak thngai ti 30 khai mithuna chnam 2024 sthat nou knong pithi bon sap robos luk ta ptoal nou phum dong khum svai tong khang tbong srok kampong trach khat kampot som romlak tha សោកស្ដាយព្រឹទ្ធាចារ្យគង់ណៃបានទទួលមរណភាពហើយគួររំលឹកថាលោកតាព្រឹទ្ធាចារ្យគង់ណៃបានទទួលមរណភាពកាលពីវេលាម៉ោង 12:30 នាទីរសៀលថ្ងៃទី28ខែមិថុនាឆ្នាំ2024ស្ថិតនៅឯមន្ទីរពេទ្យខ្មែរសូវៀតរាជធានីភ្នំពេញក្នុងប្រជញ្ញអាយុ80ឆ្នាំសពលោកតាគង់ណៃបានក្រុមសាច់ញាតិដឹកមកធ្វើបុណ្យនៅស្រុកកំណើតរបស់លោកតាព្រឹទ្ធាចារ្យគង់ណៃតែម្ដងបន្ទាប់ពីដឹកសពមកដល់គេហដ្ឋានក៏បានរៀបចំពិធីធ្វើបុណ្យដោយមានអ្នកមុខអ្នកការចូលរួមលោកអុកញ៉ានិងឯកឧត្តមរួមទាំងព្រះសង្ឃបាននិមន្តមកចូលរួមបុណ្យយ៉ាងអធិបអធមផងដែរលុះនៅព្រឹកថ្ងៃទី30ខែមិថុនាក៏មានសិល្បករសិល្បករនីផ្នែកចម្រៀងចាប៉ីដងវែងចំនួន42នាក់បានមកដេញចាប៉ីថ្វាយសពលោកតានិងគោរពវិញ្ញាណក្ខន្ធលោកតាដោយមានការដឹកនាំដោយលោកពេជ្រសរัตប្រធានសហគមន៍ចាប៉ីអមតៈលោកពេជ្រសរัตមានការសោកស្ដាយបំផុតចំពោះការបាត់បង់ធនធានមនុស្សដូចជាព្រឹទ្ធាចារ្យគង់ណៃផ្នែកចាប៉ីដងវែងមួយរូបនេះលោកមានប្រសាសន៍ទៀតថាការបាត់បង់លោកតាព្រឹទ្ធាចារ្យគង់ណៃបានបន្សល់ទុកសិស្សដែលរៀនចេះដឹងពីលោកតាគង់ណៃមានចំនួន42នាក់ក្នុងនោះមានខ្មែរកម្ពុជាក្រោមម្នាក់ផងដែលជាគុណសិស្សផ្ទាល់របស់លោកតាគង់ណៃបានមកដេញចាប៉ីរំលឹកគុណផងដែរសូមបញ្ជាក់ថាសពលោកតាគង់ណៃត្រូវដង្ហែទៅបញ្ចុះនៅថ្ងៃទី1ខែកក្កដាឆ្នាំ2024នេះលីរលូងមានស្រួលលៀបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดเผาจุ๊บบานอยู่